លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ 7ឆ្នាំជូតទោស័កពុទ្ធសករាជ2661ត្រូវនឹងថ្ងៃទី 5ខែមករាឆ្នាំ2021ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនិងថ្វាយបង្គំពុទ្ធស្ថានានានៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យដែលបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋាននានានៅក្នុងថ្ងៃនេះមានពុទ្ធបរិស័ទអញ្ជើញមកពីភូមិគោកប្រិច ពុទ្ធបរិស័ទអញ្ជើញមកពីស្រុកមង្គលបុរីនិងពុទ្ធបរិស័ទអញ្ជើញមកពីរាជធានីភ្នំពេញបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់នៅវិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកសាច់ស៊ីម៉ងថ្មនិងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះដែកជគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញា ឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជុនក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចំណុចនេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទបានជួបប្រទះទៅនឹងពុទ្ធពលទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាដែរ សុខហើយបញ្ញាសោជាយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ